អ្នកជិតខាងចា៎បាញ់ទៀតហ៎បាញ់ទៀតហ៎ស្នូបផ្ទួអាវុធពីរគ្រាប់កំភ្លើងផ្ទួនខ្នាចា៎បាញ់ចេញពីក្នុងផ្ទះលេខ7ដល់7អឺរ៉ូផ្លូវការ5សង្កាត់ទួលសង្កែខណ្ឌរិស័យកែវបង្កឲ្យមានការភ្ញាក់ផ្អើលកាលពីវេលាម៉ោង10:30នាទីយប់ថ្ងៃទី17ខែមីនាបាទតាមសម្ដីអ្នកជិតខាងដែលបានដឹងហេតុការណ៍នេះគឺបានឲ្យដឹងថាមុនពេលកើតហេតុ ផ្ទះជួលជាន់ទី1ដែលគេដឹងថាជាមន្ត្រីនគរបាលខណ្ឌរិស័យកែវក៏បានរៀបចំកម្មវិធីហូបចុកជួបជុំមិត្តភ័ក្ដិលុះរហូតដល់វេលាយប់បន្តិចគេបានឮសំឡេងឈ្លោះប្តីប្រពន្ធឮសំឡេងខ្លាំងៗចេញពីក្នុងផ្ទះបន្ទាប់មកក៏ឮសូរសំឡេងបាញ់កំភ្លើងចំនួន2គ្រាប់ផ្ទួនផ្ទួនតែម្ដងទៅ សាក់សីបានបន្តទៀតថាជនបង្កជាមន្ត្រីនគរបាលមួយរូបបម្រើការនៅក្នុងខណ្ឌរិស័យកែវគឺបានចូលចាគឺបានជួលផ្ទះនៅជាន់ទី1ឡើងតាមជណ្ដើរចំភៀងផ្ទះចំណែកឯម្ចាស់ផ្ទះនៅខាងក្រោមដោយសារតែរੂកគាត់ខឹងសម្បាននឹងអ្នកផឹកស៊ីនៅខាងលើផ្ទះគាត់ចាបោករួមនឹងខឹងប្រពន្ធគាត់ផងទើបបានជាគាត់នឹងបាញ់ដើម្បីកាត់សាញតែចំពោះការផឹកស៊ីរបស់ម្ចាស់ផ្ទះខាងលើគឺគេបានប្រាប់គាត់ជាមុនរួចហើយបើទោះជាគេមិនបានប្រា
ແລະໄດ້ສາກະໄດ້ບາພຸພິຮູບພຽບໄຄໄປບາຕາມປັດໂຕກອດທຸຍນຶງແນ່ພັກໃນផ្ទះຈອນຂ້າງເລືອກອດໂລລາແລະໂລລາບາໄດ້ຂ້າງເລືອກໍບານປັບກອດໄດ້ຈ້າບາແຕ່ໂດຍສາແຕ່ຂ້າງນີ້ກອດມີອารົມສາວມອງຊຸມຫນຶ່ງຄູສາບໍກອດພ້ອງຕົກສິດພ້ອງດັກປີກອບໂຕຈ້າບາຈັ່ງບານແນ່ໃນຈິດຄາງທາ នៅពេលដែលផ្ទះខាងជន់ខាងលើមួយក្រុមបានជួបជុំផឹកស៊ីបន្ទាប់មកលោឡាហើយក៏លាន់លឺសម្លេងកំភ្លើងចំនួន2គ្រាប់ល្វើយល្វើយទាំងទាំងអានេះក៏គង់ទើយដែរទាំងទាំងដែលគេដឹងថាសម្លេងនេះពិតជាកំភ្លើងហើយមិនមែនផាវទេអឺវ៉ាត់ ប៉ុន្តែចៃដន្យក្រក្របកំភ្លើងនោះក៏បានហោះទៅបុកដិតចង្រិតមួយចិត្តផ្ទះពូមួយដែលគាត់ចិញ្ចឹមចង្រិតដែលចង្រិតកំពុងតែដេកលុងលក់ក្នុងដំណេកអានេះគេធ្វើថាទេ